មិនមួយមិនពីរតែ6កន្លែងភ្ញៀវធ្លាប់តែឃើញជាងហើយខ្លាចជាងណាតែលើកនេះជាងសាក់ខ្លាចភ្ញៀវម្ដងគាត់លក់ដូរនៅពេលយប់និយាយទៅគាត់បោះដុំបន្លែអញ្ចឹងពេលយប់ឡើងគាត់អត់បានសម្រាកអីអញ្ចឹងវាធ្វើឲ្យយើងពិបាកនៅក្នុងការធ្វើការហើយរូបទាំងអស់ហ្នឹងសុទ្ធតែជារូបដែលគាត់រើខ្លួនឯងទាំងអស់ខ្ញុំទៅសារ idea របស់គាត់លយលយមែនតើមានជាតុក្កតា Playboy តុក្កតានេះចរិតដូចគាត់ចឹងហើយច្លើមតែភ្ញៀវបើគាត់មាន idea ខ្លួនឯងអញ្ចឹងក៏ស្រួលដែរហើយគាត់ក៏មានជាប្រភេទអក្សរដាក់នៅកយដៃក្រៅពីអក្សរហើយគាត់ចង់ឲ្យខ្ញុំបន្ថែមជាមួយនឹងផ្កាលីលីអញ្ចឹងយើង design តាមអីដែលគាត់ចង់បាន មានជាមួយនឹង lucky leaf ក្នុងហ្នឹងក៏មានជាផ្កាយប្លីងប្លីងដែលគាត់ដាក់នៅចំហៀងកដៃហើយក៏មានជាអក្សរដែលគាត់ដាក់នៅកន្លែងឆ្អឹងជំនីគាត់ប្រាប់អីចាំជួបគ្នាមួយខែឬក៏ពីរខែក្រោយទៀត bye bye អ្នកទាំងអស់គ្នា។